ពុកម៉ែបងប្អូនអាដាក់ទ័រកុំព្យូទ័រពុកម៉ែបងប្អូនណាវាមានបញ្ហាថ្មអត់កាន់ហើយអានេះខ្លាំងណាស់5000មីលីអាំពែពី10វ៉ុលហើយវាអាចអស់កុំព្យូទ័រមួយគ្រឿងពុកម៉ែបងប្អូនវាអស់កុំព្យូទ័រមួយគ្រឿងរួចណាថ្មហ្នឹងហើយដល់ពេលថ្មវាដែលមាននៅក្នុងហ្នឹងពុកម៉ែបងប្អូនគឺថ្មវាតែពីរគ្រាប់ទេឲ្យតែប្រើប្រាស់ប្រភេទថ្មលីស្យូមអញ្ចឹងពុកម៉ែបងប្អូន ពុកម៉ែបងប្អូនអាចមកធ្វើការផ្លាស់ប្ដូរបានណាហើយនេះយើងមើលទៅឃើញថ្មតែពីរគ្រាប់ទេពុកម៉ែបងប្អូនអញ្ចឹងយើងធ្វើការកាប់ផ្លាស់ប្ដូរថ្មហ្នឹងដើម្បីឲ្យវាកាន់ដូចដើមវិញនេះពុកម៉ែបងប្អូនឥឡូវយើងឆែកមើលព័ត៌មានថ្មចាស់វាឃើញហើយនេះគឺវាមានមួយគ្រាប់វាមាន2500មីលីអាំពែណាមួយគ្រាប់របស់យើងនេះគឺយើង អឺលើសវាបន្តិចណាអឺថ្មរបស់យើងនេះមួយគ្រាប់នេះ2600ហើយអាថ្មចាស់គេនេះតែ2500បងប្អូនអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរថ្មនឹងមកគូទៅវាប្រើប្រាស់កាន់ហើយបានយូរជាងថ្មចាស់វាទៀតព្រោះអីវាមានកម្លាំងលើសហ្នឹងបងប្អូនឥឡូវយើងទៅកាប់វាហើយយើងចាំរៀបបញ្ចូលសាក់មើលបងប្អូននេះបងប្អូនតែប៉ុណ្្នឹងទេ អឺរួចរាល់ហើយបងប្អូនការផ្លាស់ប្ដូររបស់យើងប៉ុណ្ណេះប្រើប្រាស់បានណាអត់មានអីទៀតទេអាហ្នឹងហើយថ្មវាកាន់លើសដើមណាសម្រាប់គឺយើងប្រើប្រាស់ថ្មនេះអំពែថ្មវាខ្ពស់ជាងអាថ្មចាស់អញ្ចឹងវាកាន់ជាងអាថ្មចាស់ទៀត។